កសោកនៃការបាត់បង់វាធ្វើឲ្យខ្ញុំអង្រួយនៅក្នុងចិត្តខ្ញុំឈរសម្លឹងរួមធន់មិនខ្ញុំមួយសម្លឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងនាងចង់ជួយនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡប់សុំគិតថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបខ្ញុំនេះមានអារម្មណ៍ឯដូចជាឯកាចឹងខ្ញុំស្រលាញ់ខ្ញុំពិបាកពិចារណាពីព័ត៌មានពីមិនកប់យោបល់ក្នុងចិត្តណាត្រូវដឹងហើមដល់មិនរួចខ្ញុំពិតដល់អ្នកណាតែខ្ញុំស្រវាំងរៀបបង្ហូរទឹកនេះតាមពេលដែលខ្ញុំបានលឺខ្ញុំច្របល់ក្នុងអរ៉ាឬនៅខ្ញុំមិនព្រមកិនរឿងដ៏សែនអានិច្ចាមិនពីជាទីស្រឡាញ់ឃ្លាតឆ្ងាយពីកាយាអ្នកគឺជាមិនគឺជាស្នេហ៍ជាបេះដូងក្នុងគ្រួសារនៅពេលនឹងមករុញអ្នកបាត់សំឡេងរវីចាបាត់បង្ហំកាសរមៃត្រូវសង្ឃឹមធ្លាប់ប្រាថ្នាបាត់វេលាដែលធ្លាប់ក្បែរសល់តែនោះសិនឈរសំឡឹងរួមខំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងអ្នកចង់ជួបអ្នកខ្ញុំនឹងអ្នកខ្ញុំនៅទីនេះស្រែកហៅរួមអ្នកឲ្យត្រឡប់សង្ឃឹមថ្ងៃមួយនឹងអាចជួបជាសង្ឃឹមការស្រមៃមិនអាចជួបពេលដែលមិនលឺអារម្មណ៍ខ្ញុំសែនតក្រហល់ដំនឹងដល់អនិច្ចាដំនឹងដល់អកុសលមិនសម្លាញ់ខ្ញុំសម្លង់លើរនាននឹងថ្នល់គ្រោះថ្នាក់ចរាចរណ៍ដែលពួកយើងស្មានមិនដល់ក្រុមគ្នារឹងពឹងស្មានដល់សង្ឃឹមគុណដល់ទៅកាន់មន្ទីរពេទ្យចូលបន្ទប់សង្គ្រោះមិនទាន់អ្នកមិនដាច់ស្រត់ទៅភ្នែកក្នុងចិត្តខំបន់ស្រន់អោកូនញាក់មិនដាច់សូមរត់ពីទោះទន់ទៅមុខគ្រាមក្រុមគ្មានអ្នកណាអាចមើលអ្នកមានស្រោទឹកណែនហាមបីដោយភ្លៀងរលឹងសំឡឹងទៅមាត់ទ្វាររោងចាំស្ដាប់ដំណឹងលោកគ្រូពេទ្យរវីក្បាលបានន័យថាអស់សង្ឃឹមខ្ញុំឈរសំឡឹងរួមធំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងមានចង់ជួបអ្នកខ្ញុំនឹងមានខ្ញុំនៅទីនេះស្រែកហៅរួមអ្នកឲ្យត្រឡប់សុំគិតថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបបានសិនជាចង់ឲ្យពេលវេលាត្រឡប់ត្រឡប់មកជួបជុំមិត្តទាំងសង្សារសំណំពុំយល់សិននឹកនឹងពេលខ្លះគេយល់សុំឲ្យសុបិនរីករាយចង់ឲ្យគ្រប់យ៉ាងត្រឡប់សង្សារឯងនឹងបង្ហូរទឹកនេត្រាទឹកភ្នែកដ៏មានតម្លៃនឹងសម្រង់ព្រោះអ្នកណានឹងថាឯងបោះសំដីពីដែលធ្លាប់សន្យាមានរូបអូនជាដង្ហើមដូចកាន់ទីនឹងរៀបការនៅសល់ទីទីណៃមិនទាន់បាននិយាយរឿងខ្លះមិនទាន់ធ្វើរឿងដែលយើងធ្លាប់ស្រមៃអនុស្សាវរីយ៍មួយកំណកុំចុកខំហារតីឯដល់វ័យក៏ដាច់ចិត្តចាក់ចេញទៅទាំងអាឡ័យឈរសំឡឹងរួមខំមិនខ្ញុំមួយសំឡឹងស្នាមញញមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងអ្នកចង់ជួបអ្នកខ្ញុំនឹងអ្នកខ្ញុំនៅទីនេះស្រែកហៅរួមអ្នកឲ្យត្រឡប់សុំគិតថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបមិនស្រមៃអតិថិជននៅក្នុងចិត្តបួងសួងដល់ទេវតាសូមឲ្យជួយរក្សាមិនបែកគ្នាវេលានឹងទុំថាប្រកបមិនកាត់តែមួយថ្ងៃគឺជាមិនមួយជីវិតជាជីវិតទុំលោកឯក្នុងលោកការួមមួយឆាជីវិតមានវេលាគឺប៉ុណ្ណាកើតចាំងជឿស្លាញ់គឺជារឿងធម្មតាពីមួយគ្នាទុំថាអានីចាំងអនាតាមិនជាជំរឿនខ្ញុំសរសេរជូនទៅមិនមិនដែលខ្ញុំក៏រកស្លាញ់ខ្ញុំរាប់អានមួយជីវិតអស់វេលានឹងអ